មុំជើងអូនមិនខ្លាចតែគោត្រែអូនទីមកមកអីគេត្រែច្រើនណាស់ហើយលួតរួយអេចាំបងអមែនមកនោះស្គាល់តែបងយើងចុះមកមកពីអស្ប៉ាញឌីអីចឹងមកមកពីអស្ប៉ាញមកមកអ៊ីសេមីមកបានដល់វាវិញវាពីគ្រប់ហ្នឹងពីគ្រប់ឡាក្រុមគ្រប់ចូលមកពីគ្រប់ហ្នឹងអរេបងប្អូននឹងចាំលោតតាមបងឡាអាយសុចិន1 2 3 4 5 6 7 8 អាអ្នកកម្មការចាំរកចុះអាចុះតាមតាមលើលើអេអេចុះចុះអេមកកាន់ហេចុះអរិសាក់កាប់កាខាងនេះកាប់កាខាងនេះខាងខាងនេះអត់ដល់ស្ដាប់ដល់អត់ដល់ពូជើងទឹកអូនឡើយប្រមុំអូនឡើយអូនអាចកែទៅលោកគណៈកាត់កាពូជើងទឹកឆ្នាំជួនឡើយចាអើយខាងកាពេលទៅ